ទស្សនវិជ្ជាមេត្រីក្រៅគណៈកម្មការចម្រុះខណ្ឌសីមានិងរបស់បង្គោលព្រំដែនកម្ពុជាវៀតណាមបានបញ្ចប់កិច្ចប្រជុំរយៈពេល3ថ្ងៃពាក់ព័ន្ធជាមួយនឹងបញ្ហាព្រំដែន បយងតាមសេចក្តីប្រកាសពាក់ព័ន្ធជាមួយនឹងលទ្ធផលនៃកិច្ចប្រជុំរវាងគណៈកម្មការចម្រុះខណ្ឌសីមានិងរបស់បង្គោលព្រំដែនគោកកម្ពុជាវៀតណាមដែលចេញនៅថ្ងៃទី9ខែកក្កដាឆ្នាំ2015ដែលនេះខ្ញុំទៅតាមទទួលបាននេះគឺគេបញ្ជាក់អំពីលទ្ធផលដែលមាន3ចំណុចទី1ភាគីទាំងពីរទទួលស្គាល់ថាការងារខណ្ឌសីមានិងរបស់បង្គោលព្រំដែនគោករវាងប្រទេសទាំងពីរមានការស្មុគស្មាញច្រើនទោះជាភាគីទាំងពីរបានរបស់បង្គោលព្រំដែនបានចំនួន81%រួចហើយ
រមានរួមចុះថ្ងៃទី17ខែមករាឆ្នាំ1995ស្ដីពីការរក្សាស្ថានភាពបច្ចុប្បន្ននៅតាមបណ្ដោយព្រំដែនទី3ភាគីទាំងពីរឯកភាពឲ្យក្រុមបច្ចេកទេសចម្រោះព្រំដែនក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនៅតាមបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរសហការគ្នាដោះស្រាយឲ្យមានប្រសិទ្ធភាពរាល់បាតុភូតដែលកើតមានឡើងនៅតាមបណ្ដោយព្រំដែនដើម្បីទប់ស្កាត់និងបញ្ជាក់នៅការរីករាលដាលដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសទាំងពីរគូបញ្ជាក់ថាការប្រជុំរយៈពេល3ថ្ងៃគឺនៅថ្ងៃទី7ដល់ថ្ងៃទី9នេះมันមានការផ្ដល់នៅបទសម្ភាសន៍ណាមួយពីមន្ត្រីជាន់ខ្ពស់ក៏ដូចជាប្រធានគណៈកម្មការពាក់ព័ន្ធជាមួយនឹងព្រំដែនទៅលើកិច្ចប្រជុំនេះទេបើទោះបីជាអ្នកសារព័ត៌មានបានទន្ទឹងរង់ចាំនៅសំណួរក៏ដូចជាចម្លើយពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំនេះក៏ដោយអាដាមមានមានសាររបស់ខ្លួនឯងមានអត់ថាមកដាក់លទ្ធផលយើងអាចនិយាយថាលទ្ធផលបានជោគជ័យឯងទៅជាកូនវៀតណាមឯងអាដាមមកធ្វើហាងសារនៅទៅធ្វើសារនៅព្រំដែនយ៉ាងម៉េចឯងអាដាមមានបាតុភិសានៅក្នុងប្រជុំទ្វេភាគីនេះទេអាដាមអូអូខេអត់អីចឹងឲ្យបាច់សំភារទៀតទេនៅក្នុងនេះដែរការប្រជុំគឺធ្វើឡើងក្រោយពីមានភាពចម្រូងចម្រាសនៅតាមព្រំដែនរហូតឈានដល់មានការប៉ះទង្គិចដោយការប្រើហិង្សានៅចំណុចមួយនៅខេត្តស្វាយរៀងបន្ទាប់ពីមានភាពចម្រូងចម្រាសទាំងនោះរដ្ឋាភិបាលកម្ពុជាទទួលស្គាល់ថាវៀតណាមពិតជាបានរំលោភលើអធិបតេយ្យកម្ពុជាហើយកម្ពុជាក៏បានដាក់កំណត់ទូតជាច្រើនដងទៅវៀតណាមតែរហូតមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបពីភាគីវៀតណាមនៅឡើយទេនាងខ្ញុំកាន់វិជ្ជការរាយការណ៍ពីទីស្តីការគណៈរដ្ឋមន្ត្រី